បាទសួស្តីបងប្អូនគ្នាអញ្ចឹងនេះគឺជាវីដេអូថ្មីមួយទៀតដែលយើងនឹងសិក្សាជាមួយគ្នាបន្ថែមទៀតតាក់ទងជាមួយនឹងការប្រើប្រាស់ tool នៅក្នុងកម្មវិធី Adobe Illustrator CC 2019អូខេអញ្ចឹងដូចសពមួយដងកុំឲ្យខាតពេលយូរយើងបើកកម្មវិធី Adobe Illustrator ទាំងអស់គ្នាអូខេអញ្ចឹងយើង default វាចេញ template បែបនេះនៅពេលដែលយើងបើកមកភ្លាមយើងកុំគិតច្រើនយើងអាចយក new ហើយយើងចង់លឿនទេយើងកុំបាច់ create new យើងប្រើ shortcut មក control alt n អូខេវានឹងចេញមក shortcut លើ keyboard របស់យើងខ្ញុំដាក់ថារៀន tool ដដែលដូចតែវីដេអូមុនដដែលអូខេស្អីអត់ត្រូវសោះរៀន tool ហើយអូខេធម្មតា artboard ក៏ដាក់ធម្មតាហើយ advanced setting ឯងយើងអាចមើលសេរីធម្មតាទៅអូខេ createតែម្ដងអូខេនៅពេលដែលយើង create នេះគឺជាក្រដាស់កិច្ចការដែលយើងទទួលបានយើងអាចសេរីវាដោយស្មើមួយមកអញ្ចឹងថ្ងៃនេះយើងសិក្សាជាមួយគ្នាបន្តទៀតតកតងជាមួយនឹងការប្រើប្រាស់ rotate tool shortcut aso o ហើយនឹង reflect tool shortcut aso o អូខេអញ្ចឹងយើងប្រើប្រាស់ rotate tool ទាំងអស់គ្នាតែម្ដងโอเคអញ្ចឹងកុំឲ្យខាតពេលខ្ញុំយកខ្ញុំគូសនេះមួយខ្ញុំគូសប៉ិនប៉ិននេះមួយចុះហើយបន្តមកទៀតខ្ញុំចាក់ពណ៌វាខ្ញុំយកពណ៌ខេយកពណ៌ក្រហមហើយខ្ញុំអត់ចង់បាន stroke ទេខ្ញុំដោះ stroke វាចេញអូខេខ្ញុំបានប៉ិននេះមួយអញ្ចឹងខ្ញុំ copy វាមកចាច់ alt ឲ្យចូលខ្ញុំ copy នេះដាក់ទៅនេះមួយចុះអូខេហើយខ្ញុំដូរពណ៌ណាលើណាក្រៅចុះពីរនេះអូខេនេះក្រៅដូរពណ៌នេះមួយខ្ញុំដូរដាក់ពណ៌នេះចុះអូខេខ្ញុំជា sample ហ្នឹងណាខ្ញុំធ្វើឲ្យយើងមើលលេងលេងអូខេអញ្ចឹងខ្ញុំគ្របវាអញ្ចឹង select លើវាមកខ្ញុំគ្របវាឲ្យវាចូលទៅតែជា object ទៅមួយបើយើងអត់គ្របទេយើងអោសមកឃើញវាមកយើងអោសមកឃើញវាមកអញ្ចឹងជា select លើវាមួយមកយើងគ្របវាទាំងអស់យើងចូល object យើងយកពាក្យថា group អញ្ចឹង shortcut របស់វាគឺ control bonus alt g អូខេយើងគ្រប់អញ្ចឹងខ្ញុំចាប់ទាញមកគឺវាមកទាំងអស់តែម្ដងអត់ដូចមិញទេអូខេអញ្ចឹង rotate tool យើងប្រើវាដើម្បីបង្វិលអញ្ចឹងសួរថាសំណួរសួរថាហេតុអីចាំបាច់ប្រើ rotate tool ដើម្បីបង្វិលបើក៏យើងចុចលើវាមកយើងដាក់ mouse ឲ្យចំកន្លែងនេះចេញរៀងកោងមកយើងបង្វិលបានបែរខ្ញុំបាច់ប្រើ rotate tool ទៅអូខេធ្វើអញ្ចឹងក៏បានដូចគ្នាក៏ប៉ុន្តែវាមាន rotate tool វាមានសារៈសំខាន់ដូចគ្នាអញ្ចឹងសារៈសំខាន់យើងនឹងដឹងក្នុងពេលបន្តិចទៀតនេះអូខេ control set 1អញ្ចឹងខ្ញុំចុចលើវាមួយខ្ញុំយក rotate tool មួយអូខេខ្ញុំយកមកដាក់ឲ្យចំអាក់នេះឲ្យចេញពាក្យថា anchor នេះហើយយើងចាប់បវលវាប៉ុណ្្នេះហើយចុច alt ឲ្យជាប់អញ្ចឹងវា copy ឲ្យយើងមួយខ្ញុំចាប់បវលមកខាងនេះចុច alt ឲ្យជាប់វា copy ឲ្យមួយអូខេឥឡូវខ្ញុំចុចកន្លែងនេះមួយទៀតអូខេកន្លែងនេះចុះចុចទាញវាមកហើយចុច alt ឲ្យជាប់វា copy ឲ្យមួយអានេះតកតងជាមួយនឹងការប្រើប្រាស់ rotate tool គឺយើងប្រើវាបែបនេះចុះសួរថាដូចសំណួរដែលយើងសួរមកអញ្ចឹងសួរថាចាំបាច់ប្រើ rotate tool ធ្វើអីគាត់ចាប់បវលចុចលើវាមួយមកដាក់មកចេញមកបវលបានដូចគ្នាក៏ប៉ុន្តែសួរថាយើងអាច copy វាបានដោយ rotate tool មិញនេះយើង rotate tool យើងចុចបវលមកយើងចុច alt វា copy តែនេះសួរថាវា copy អត់អញ្ចឹងចង់ដឹងខ្ញុំដាក់ចេញមួយខ្ញុំចាប់វាចុច alt ឲ្យជាប់វាអត់ copy ឲ្យយើងដូច rotate tool ទេអូខេហ្នឹងតើតើមួយ rotate tool មួយទៀត rotate tool ដូចគ្នាដែរយើងអាចយកវាមកនេះយើងចុច alt សិនហើយយើងចាប់ចុច alt មកចាប់ផ្លឹបមកគឺវាលោតសញ្ញានេះអាហ្នឹងមួយយ៉ាងយើងចង់ okay មកវាវិលមកខាងនេះអាហ្នឹងតើតើមួយ rotate tool មួយទៀតដែរចុច alt ឲ្យជាប់យើង select មកឲ្យនេះមកយើងទាញមកផ្លឹបវាលោតយើងចង់បានតែខាងណាយើង preview មើលអញ្ចឹងណាយើងដាក់ខាងនេះយើងអាចចុច preview មើលអូវាមកខាងនេះដាក់ខាងនេះចុច preview មួយអូមកខាងនេះដាក់ line នេះ preview មកខាងនេះដាក់ line នេះ preview នេះអូខេយើង okay មកវាមិនអីប៉ុណ្ណាកន្លែងហ្នឹងហើយអញ្ចឹងបើយើងចុចយើងចាប់ទាញវាសិនយើងចាប់ទាញវាខ្វាច់អាឡើយជាប់វានៅនឹងយើងចាប់ទាញវាមកចុចអាឡើយជាប់នៅនឹងចុចទាញវាចុចអាចាប់ទាញចុចអាចាប់ទាញចុចអូខេ
យើងអាចធ្វើវាបានហ្នឹងជាថាបច្ច័យបរិសេធ tool មួយហើយគេច្រើនគេប្រើវាសម្រាប់គូសសម្រាប់ធ្វើអីផ្សេងៗតែទៅមួយ logo អូខេខ្ញុំលុបខ្ញុំនេះវិញហើយខ្ញុំលុបនេះចោលអូខេខ្ញុំយកតែប៉ុណ្្នេះបានហើយបន្តទៀតតទៅជាមួយនឹងអីគេ reflect tool យើងប្រើវាដើម្បីអីវាអត់ខុសគ្នាពី rotate tool ទេឥឡូវខ្ញុំចូល reflect tool នឹងមួយមកជិះចុចលើវានោះយើងចាប់ទាញវាវិលវាលក្ខណៈ reflect ហ្នឹងគឺវាដូរលឿនហ្មងឃើញភ្លឹបភ្លឹបអញ្ចឹងយើងចុច alt ឲ្យជាប់ចាប់ទាញភ្លឹបអូខេវាប្រហែលអញ្ចឹងយើងចង់បានជា vertical ជា horizontal លើក្រោមអញ្ចឹងណាណាឬក៏ជា angle អីយើងអាចសេរីតាមនេះមកយើងចុច preview យើងអាចមើលវាបានអូខេហ៎ចឹងអូខេមួយមកខ្ញុំចាប់សាក់ចាប់ទាញវាគេវាមកបែបនេះឥឡូវជាប់នៅនឹងទាញវាកន្លែងដាក់ទៅនេះមកចុចឥឡូវជាប់វាមកនៅកន្លែងហ្នឹងចាប់ទាញវាមួយទៀតយកអូខេ selection tool នេះចាប់យ៉ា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 ចាប់ទាញវាមកកន្លែងនេះឃើញវិលវាលឿនហ្នឹង selection ឥឡូវជាប់មកវានៅកន្លែងហ្នឹងអានេះតកតងជាមួយនឹងការប្រើប្រាស់អូវាអូខេវាមានសារៈសំខាន់ឬក៏អត់មានសារៈសំខាន់អាស្រ័យលើយើងប្រើវាជាតម្រូវការរបស់យើងចាំបាច់ផ្ទាល់ខ្លួនតែម្ដងជាក់ស្ដែងតែម្ដងអូខេអញ្ចឹងនឹងតកតងជាមួយនឹង tool គឺមានប៉ុណ្ណឹងអញ្ចឹងយើងបន្តខ្ញុំលុបនេះចោលយើងបន្តទៅ tool បន្តទៀតយើងរៀនតកតងជាមួយនឹង vid tool ហើយ shortcut របស់វាគឺ shift w ខ្ញុំបង្កើត object មួយគូសធម្មតាអូខេធម្មតាខ្វែងចោលសិនអូខេតបមកខ្ញុំយក with tool នេះអត់វាអត់ឲ្យសំទោស with tool ហ្នឹងគឺវាប្រើជាមួយនឹងអីផ្សេងខ្ញុំអត់ដឹងជាមួយខ្ញុំ research បន្ថែមអូខេអញ្ចឹងយើងតាក់ទងជាមួយនឹង warm tool យើង select លើវាមក shift for all ហើយយើងយកមកគូសអាហ្នឹងបើគូសអញ្ចឹងវាអូខេវាអាហ្នឹងគូសគូកន្លែងណាគឺវាវែកត្រង់ត្រីកន្លែងហ្នឹងឥឡូវខ្ញុំចាប់ខ្ញុំគូកន្លែងនេះទៀតខ្ញុំទាញវាឡើងមកលើអញ្ចឹងឃើញវាមកខ្ញុំចាប់ទាញនេះចូលក្នុងនៅតូវមួយវ៉ាំធូអាហ្នឹងវាជាកន្លែងមួយយើងអាចកែអបជីកកែត្រង់ត្រីរបស់អាចរបស់អបជីករបស់កិច្ចការយើងណាយើងចង់កែវាទៅជាបែបណាអូខេកុំខកពេលយើងលឿននេះទៅព្រោះ tool ហ្នឹងវាអត់សូវមកទេជា perfect ទេអូខេជាមួយនឹង trail toolយើងមើលរូបវាគេយើងរូបវាបែបហ្នឹងអញ្ចឹងពេលយើងចុចទៅយើងប្រកាសថាវាប្រកាសជាបែបហ្នឹងគេគឺវាមកអញ្ចឹងបងយើងចុចសកាត់ឲ្យជាប់គឺវាទៅអញ្ចឹងបងចុចចំកន្លែង anchor នេះសកាត់ឲ្យជាប់គឺវាមកអញ្ចឹងបងអានេះតាក់ទងជាមួយនឹង tool មួយហ្នឹងគឺវាអញ្ចឹងគេស្វាត់ទៅជាប់មកវាមកអញ្ចឹងបងអូខេអញ្ចឹងខ្ញុំយើងអាចងាយរើស style លេងមួយមកដូរទៅជាអីផ្សេងអញ្ចឹងទៅដាក់នេះចុះអូខេតើជារូបអីផ្សេងអញ្ចឹងទូបន្តទៀតយើងប្រើប្រាស់ booker tool ហ្នឹងគឺយើងមើលតែរូបទៅគឺវាគឺអញ្ចឹងឯងអូខេយើងចុចកន្លែងនេះមួយមកយើងចាប់ទាញអូខេយើងអាចកាត់វាបានចុចកន្លែង anchor នេះមកចាប់ទាញទលុះដល់នេះក៏បានដែរហើយវាទលុះចង់បានត្រឹមនេះវាមកត្រឹមនេះយើងអាចចាប់ទីអានឹងយើងអាចគូធ្វើអីផ្សេងមកនេះវាមកឡើយនេះអញ្ចឹងឯងនេះយើងអាចទម្លុះពីនេះមកឡើយនេះចាប់ទីមកណាណាតើតើជាមួយនឹង booker packet tool អូខេមើល plot tool វាអត់មានអីទៅនេះទេវាស្ដៀងគ្នាទេអា plot tool ហ្នឹងគឺទាញយើង select លើកន្លែងហ្នឹងយើងទាញដល់ណាគឺទៅដល់ហ្នឹងបងវាគេទៅដល់រហូតអត់ចេះចប់ឯងឡើយមកវាមកអញ្ចឹងបងអានតាក់តងជាមួយទាំងចាញ់រូបអីនេះគូសចុះគូសឡើងអូខេអញ្ចឹងវា tool វាមានតែប៉ុណ្្នឹងហើយ tool បន្តទៀតតាក់តងជាមួយនឹង scale top scale up tool យើងប្រើវាទៅអីយើងមើលទៅរូបនេះទេយើងដឹងថាយើងប្រើវាដើម្បីកែទៅ tool ទាំងអស់ហ្នឹងសរុបសេចក្តីទៅគឺយើងប្រើវាដើម្បីកែ object អូខេអញ្ចឹងឃើញខ្ញុំចាប់ទាញវាកែត្រង់ត្រី object ទៅជាអីផ្សេងអញ្ចឹងទៅឃើញអត់មានអីច្រើនទេតាក់តងជាមួយនឹងក្រៃ style tool នេះក៏វាពុំមានអីខុសគ្នាដែរគេយើងចុចទៅវាចេញដូចរូបភាពឯដាក់អញ្ចឹងយើងគេចង់បានកតុយអាហ្នឹងអាចគូសជាកតុយឆ្មាកតុយអីអញ្ចឹងណាគេវាមកអញ្ចឹងហើយយើងអូខេប៉ណ្ណឹងមួយទៀតតកតងជាមួយនឹងសៃ tool ខ្ញុំអានដាច់អូខេ rim kill
ខ្ញុំអាចដាច់ហ្នឹងយើងអានខ្លួនឯងណានេះ tool នេះវាដូចគ្នាទៅខ្ញុំបញ្ជាក់អញ្ចឹងយើងប្រើវាសម្រាប់កែ object ផ្សេងផ្សេងអូខេសម្រាប់កែវាគេយើងចុចលើ line ណាវាកែ line ហ្នឹងបងអូខេ tool ហ្នឹងគឺមានតែប៉ុណ្្នឹងទេយើងតាក់ទងជាមួយ tool វាយើងសិក្សាវាប៉ុណ្្នឹងអូខេអរគុណច្រើនបាទលោកអ្នកចូលចិត្តវីដេអូនេះកុំភ្លេចជួយ like ជួយ share និង sub ដាក់កណ្ដឹងមួយផងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តទៅអូខេអរគុណច្រើនជួបគ្នាវីដេអូក្រោយជម្រាបលា